សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ឡុង Polipop ថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីឧបករណ៍មួយចំនួនសម្រាប់អ្នកដែលទើបតែចាប់ផ្ដើមធ្វើ YouTube ដំបូងគួរតែមានមុននឹងធ្វើការចាប់ផ្ដើមសូមបងប្អូនចុច Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗដែលពួកខ្ញុំនឹងផលិតជាប្រចាំហើយសូមចែករំលែកវីដេអូនេះផងបាទជាមួយបងប្អូនទាំង Live ជាពិសេសបងប្អូនដែលទើបតែលេង YouTube ដើម្បីឲ្យពួកគាត់បានរីកចម្រើនដូចបងប្អូនអរគុណសម្ភារៈទី1ដែលបងប្អូនត្រូវការគឺទូរស័ព្ទដៃបាទសម្រាប់បងប្អូនដែលទើបតែចាប់ផ្ដើម YouTube ថ្មីហើយមានចេតនាចង់ស្វែងរកប្រាក់ចំណូលពី YouTube ហ្នឹងសូមកុំតន់ចំណាយទៅលើការទិញសម្ភារៈថ្លៃៗដូចជាកាមេរ៉ាបាទព្រោះថាមូលហេតុដែលខ្ញុំនិយាយបែបនេះដោយសារតែ smartphone សម័យនេះគឺថាទំនើបខ្លាំងណាស់គឺបងប្អូនអាចប្រើវាជំនួសកាមេរ៉ាហ្នឹងបានយ៉ាងងាយបាទដូចជាវីដេអូដែលខ្ញុំកំពុងធ្វើនេះខ្ញុំថតជាមួយទូរស័ព្ទរបស់ខ្ញុំ Mark Samsung S7H បាទបើគិតទៅវាមិនសេរីចាស់ប្រហែលទេវាចេញប្រហែលជា 3-4 ឆ្នាំហើយប៉ុន្តែគឺនៅប្រើបានមកគុណភាពនៃវីដេអូនេះគឺធំមកបើសិនជាវីដេអូមួយដែលខ្ញុំថតនឹងកាមេរ៉ាទូរស័ព្ទហ្នឹងបើខ្ញុំអត់ទាន់កាត់តអត់ទាន់បំលែងវាទេរយៈពេលត្រឹម10នាទីហ្នឹងមានទំហំរហូតដល់ទៅ 1GB បាទធំមែនទែនច្បាស់ទៀតខ្ញុំសូមធ្វើការ review កាមេរ៉ានៅក្នុង smartphone របស់ខ្ញុំតិចខ្ញុំប្រើទូរស័ព្ទ Mark Samsung S7H ឥឡូវខ្ញុំចុចទៅលើ camera បងប្អូនចុចសញ្ញាកងចាក់នៅជ្រុងខាងស្ដាំផ្នែកខាងលើបំផុតមកកន្លែង setting ហ្នឹងហើយនៅជួរទី2ដាក់ថា video size បងប្អូនឃើញនេះវីដេអូដែលខ្ញុំកំពុងថតនេះខ្ញុំប្រើតែ HD ទេបាទទំហំវា HD 1280គុណនឹង720 pixel ຂະຫນາດនេះជាຂະຫນາດដែលតូចបំផុតប៉ុន្តែគុណភាពវីដេអូគឺច្បាស់មែនទែនហើយធំមែនទែនវីដេអូដែលខ្ញុំថតត្រឹមតែ10នាទីគឺមានទំហំដល់ទៅហើយជា7-800 មេទៅ 1GB ហើយបាទហើយមាន option ច្រើនមានរហូតទៅដល់ Full HD ហើយមាន Full HD 60 frame per second ទៀតបាទនេះ60 fps នេះមានរហូតទៅដល់ UHD មាន Ultra HD គឺថាច្បាស់មែនទែនបាទ Ultra HD នេះបើទូរស័ព្ទរបស់បងប្អូនអរគ្នាមាន memory ធំហើយចង់បានគុណភាពវីដេអូច្បាស់ល្អអាចប្រើ UHD បានសម្រាប់ខ្ញុំអត់ត្រូវការដល់ប៉ុណ្ណឹងខ្ញុំប្រើតែ HD គឺលើសពីអ្វីដែលខ្ញុំត្រូវការហើយបាទវត្ថុទី2ដែលខ្ញុំគិតថាបងប្អូនអរគ្នាគួរតែមានគឺនេះបាទនេះគេហៅថា smartphone stabilizer នេះណាសម្រាប់រក្សាលំនឹងទូរស័ព្ទបើសិនបងប្អូនចង់ឲ្យវីដេអូរបស់បងប្អូនទាំងអស់គ្នានឹងល្អបងប្អូនត្រូវប្រើ smartphone stabilizer នេះយើងអាចកាន់ចេះបានពេលដែលយើងថតអញ្ចឹងជៀសវាងការដែលដៃយើងប៉ះនៅ lens របស់កាមេរ៉ាធ្វើឲ្យកាមេរ៉ាស្អាតឬក៏យើងបាំងរូបភាពអីចឹងពេលយើងកាន់អញ្ចឹងអានេះវាមានដៃសម្រាប់កាន់អញ្ចឹងហើយមានកន្លែងនេះសម្រាប់ដាក់ microphone ទៀតបាទហើយដាក់ flash ហ្នឹងវាធំបាទយើងអាចសឹងតែដាក់ smartphone ប្រភេទណាក៏បានដែររហូតដល់សឹងតែ tabletបន្ទាប់ពី stabilizer ហ្នឹងហើយបងប្អូនប្រហែលជាត្រូវការ tripod នេះដែរបាទ tripod នេះរាងធំបន្តិចបងប្អូនអាចទិញអាតូចជាងហ្នឹងក៏បានដែរវាល្អសម្រាប់ការធ្វើ vlog គាត់អត់មានអ្នកថតឲ្យហើយគាត់ត្រូវការថតខ្លួនគាត់អញ្ចឹងគាត់អាចប្រើ stabilizer នេះហើយភ្ជាប់វាទៅនឹង tripod ហ្នឹងទៅហើយអាចថតខ្លួនគាត់អញ្ចឹងបានវាហើយក៏អាចដាក់ចោលក៏បានដែរបាទដាក់វាចោលអញ្ចឹងទៅថតខ្លួនឯងក៏បានឬក៏កាន់អញ្ចឹងដើរទៅតាមទីសាធារណៈហើយដើរទៅអញ្ចឹងក៏បានដែរបាទអញ្ចឹងសូមណែនាំបងប្អូនអរគ្នាទិញ tripod នឹងមួយបើសិនបងប្អូនអរគ្នាត្រូវធ្វើ vlog វីដេអូបាទបើសិនបងប្អូនអរគ្នាធ្វើការថតវីដេអូទៅក្នុងបន្ទប់ដែលអត់មានពន្លឺគ្រប់គ្រាន់បងប្អូនប្រកាសជាត្រូវការភ្លើងព្រោះកាលណាវីដេអូមួយដែលល្ងឹតធ្វើឲ្យអ្នកទេសនាហ្នឹងគេអត់ចង់មើលទេបាទលើកលែងតែរឿងខ្មោចអាហ្នឹងដើម្បីធ្វើឲ្យយើងខ្លាចគេចូលចិត្តថតនៅកន្លែងល្ងឹតប៉ុន្តែវីដេអូរបស់បងប្អូនអរគ្នាដែលថតហ្នឹង picture ឧទាហរណ៍បងប្អូនថតពីរបៀបធ្វើអ្វីមួយបងប្អូនចង់បង្រៀនទស្សនិកជនហ្នឹងពីការកាត់សក់ពីការលាបកញ្ចក់ពីការលេងសៀកអ្វីមួយអញ្ចឹងតម្រូវឲ្យរូបភាពហ្នឹងត្រូវតែមើលឃើញច្បាស់អញ្ចឹងបងប្អូនត្រូវការពន្លឺសម្រាប់ពេលនេះខ្ញុំអត់មានពន្លឺអីច្រើនខ្ញុំប្រើតែអំពូលនៅលើតុមួយបាទនេះដូចអំពូលនេះឃើញទេបាទខ្ញុំប្រើអំពូលលើតុហ្នឹងប្រចាំងទៅលើផ្ទៃដែលខ្ញុំចង់ថតហ្នឹងហើយខ្ញុំឈរនៅកន្លែងហ្នឹងដល់ពេលអញ្ចឹងធ្វើឲ្យគុណភាពវីដេអូខ្ញុំវាច្បាស់ជាងមុនធ្វើឲ្យមុខរបស់ខ្ញុំមានពន្លឺគ្រប់គ្រាន់នេះគឺជារូបភាពពេលខ្ញុំបើកអំពូលភ្លើងឥឡូវបើទៅខ្ញុំបិទភ្លើងវិញចង់មើលតើវាខុសគ្នាមិនបើសិនខ្ញុំបិទភ្លើងបាទ
បងប្អូនឃើញពេលខ្ញុំបិទភ្លើងទៅឥឡូវរូបភាពវីដេអូនេះគឺវាល្ងិតអញ្ចឹងភាពតាក់ទាញវាក៏ធ្លាក់ចុះទៅតាមនឹងដោយសារវាល្ងិតពេកបាទឧបករណ៍ចុងក្រោយខ្ញុំគិតថាបងប្អូនគួរមាន tripod មួយទៀតតាមពិតអា tripod ខ្លីនេះក៏អាចប្រើបានដែរបាទវាខ្ញុំអាចបលូតជើងវាបានប៉ុន្តែវាអត់សូវវែងប្រមាណទេជាពិសេសបើសិនជាខ្ញុំឈរនិយាយរូបរបស់ខ្ញុំគឺត្រូវបាត់ក្បាលហើយដោយសារនេះវាទាបពេកហ៎បាទអានេះសម្រាប់តែ vlog ទៅពួកខ្ញុំអាចកាន់បានហើយ tripod ដែលបងប្អូនគួរតែទិញហ្នឹងគួរទិញ tripod ដែលពុះអញ្ចឹងមកកម្ពស់វាយ៉ាងទិញណាស់ក៏ត្រឹមទ្រូងដែរហើយទិញ tripod ដែលអាចពវល់អញ្ចឹងបានបាទពវល់អញ្ចឹងបានអាចបើកអញ្ចឹងបានអានេះវាល្អដល់ពេលដែលយើងត្រូវការសេរីអីយើងបាច់ចាំមួលជើងនេះចុះឡើងទេយើងបាច់មួលជើងចុះឡើងឯពួកកន្លែងក្បាលវាហ្នឹងវល់អញ្ចឹងបានហើយអានេះវល់អញ្ចេះទៀតក៏បានដែរបាទអូខេចឹងធ្វើឲ្យការថតរបស់បងប្អូនអរគ្នាមានលក្ខណៈងាយស្រួលនៅពេលដែលបងប្អូនអាចពវល់ចឹងបានមិនបាច់ចាំពវល់ដងវាអញ្ចេះទេបាទសូមអរគុណច្រើនដែលបានចូលមកទស្សនា Channel ឡុង Polipop បើសិនបងប្អូនទាំងអស់គ្នាមានសំណួរណាមួយទាក់ទងទៅនឹងឧបករណ៍ដែលត្រូវប្រើក្នុងការថតវីដេអូសម្រាប់ YouTube អាច comment សួរនៅខាងក្រោមបានហើយសូមចុច Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗដែលខ្ញុំនឹងផលិតជាប្រចាំសម្រាប់ពេលនេះសូមជម្រាបលាយើងជួបគ្នានៅក្នុងវីដេអូលើកក្រោយ